អឺសួស្តីមិត្តភក្តិទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Moto Cross OA បាទអឺថ្ងៃនេះគឺមានម៉ូតូ Yamaha Exciter មួយទៀតហើយគឺអានេះខ្ញុំធ្លាប់បង្ហាញពីមុនហើយប៉ុន្តែពីមុនពណ៌វាពណ៌ទឹកបិចទេប៉ុន្តែឥឡូវមានលេងតែមនៅអីដូចអ្នកទាំងអស់គ្នាឃើញគឺថាលយមកអែមទូរស័ព្ទអីកាមេរ៉ាអស់ថ្មអត់ទៀតហើយអឺម៉ូតូនេះគឺមានដោសបកកង់ដាក់សបកធំមុខអាធំមុខអញ្ចឹងវាសបកវាអាមុខគឺវាជីទៅនឹងជាងអាសបកទូចនេះសបកអ្នកទាំងអស់គ្នាមើលគឺថាជីដល់កបាំងហើយហើយមានលេងគម្របសំាំងនេះដែរមានលេងគម្របសំាំងតែមបិទលើម៉ាស៊ីនហើយតែមមើលទៅគឺអែមហ្នឹងអូតែមដល់កហើយនេះគឺសិតត្រៀមចេញដើរថ្ងៃហើយមានលេងស្តុបដែរនេះស្តុបក៏រៀងផ្លៃដែរហើយស្តុបរបស់ខ្ញុំញ៉េះទេខុសគ្នាហើយមានលេងភ្លើងអីនេះហើយមានភ្លើងអីច្រើននៅខាងក្នុងទៀតហើយម៉ូតូនេះគឺ016ជីបាន 30,000 គីឡូជាងហើយមកខ្ញុំក្រោយតែ40គុតទេខ្ញុំរត់សើលឿនហ្មងនេះម៉ូតូនេះវាមិនសើលឿនវាអត់សើស្ទុះបានតែ105 103អីវាអត់សើស្ទុះទេព្រោះដាក់មកខ្ញុំតែ40គុតរបស់វាត្រូវដាក់42របស់ខ្ញុំវាធំជាងបន្តិចខ្ញុំធ្លាប់បង្ហាញពីមុនប៉ុន្តែម៉ូតូនឹងវាអត់មានទាន់លេងអីទេតែឥឡូវកាប់ទៅអ្នកនរអស់គ្នាមើលគឺថាមានតែមអីអូអានេះមានបូមមានបូមម៉ូតូនេះតែមគេនេះអឺលេងតែមនេះអស់តែ20រៀលទេអស់តែ20រៀលទេតែមហ្នឹងគឺតែប៉ុណ្ណឹងអត់មានថ្លៃប៉ុន្មានទេអឺនៅហ្នឹងមានម៉ូតូ3អត់ទាន់មកទៀតទេនៅមានទៀតពោះជិតចេញដើរអានេះគឺ MSX អាកញ្ចាស់មួយអូមកអរសាខ្ញុំនិយាយអាកញ្ចាស់អញ្ចឹងមានបងប្អូនអញ្ចឹងគាត់ខ្លះគាត់ខឹងរសាខ្ញុំនិយាយពាក្យអញ្ចឹងបើអាកញ្ចាស់មែនកែពើកែធ្លាយហើយហើយអានេះឯងមកនេះអានេះចុចដេគេនៅនឹងចកូនវិញមើលអង្យ៉ាហើយឡើងបោះឡើងហើយអឺឥឡូវខ្ញុំបិទកាមេរ៉ានេះសិនចាំខ្ញុំបញ្ចូលថ្មហើយចាំខ្ញុំថតតទៀតឥឡូវនេះខ្ញុំតទៀតមិញអស់ថ្មឥឡូវខ្ញុំបញ្ចូលបានវិញហើយឥឡូវតទៀតអឺចកូនម៉ូតូនេះគឺចកូនបត់ទេវាបត់នោះដាក់នឹងស្អីស្អាតទេរួចជាងចេះជាងខ្លួនឯងហើយនៅខាងមុខនេះមានលេងភ្លើងដែរជីអីវាភ្លឺអើពូម៉ូតូនៅក្នុងចាកស៊ូទេហើយមើលជុំវិញអីតិចទៅចាំអញមានពុនមានអីត្រឹមត្រូវអាម៉ូតូនេះអត់មែនថាម៉ូតូអត់ពុនទេប៉ុន្តែមើលទៅអាឡេសលូយហើយតែភ្លើងហើយបងប្អូនមើលអាកន្លែងនេះហ្នឹងវាចៅចាប់ដូរគ្នាអាញ៉ែញ៉ៃវ៉ាក់មើលហ្មងហើយបងប្អូនមើលឲ្យច្បាស់ម៉ូតូយើងដេតានេះម៉ូតូវាដេតានេះបាទនេះចុចដេទេហើយមិនប្រាំងមិនជន់ទេប្រាំងជាប់អឺឥឡូវនេះមើលទៅអានេះមិនយល់មិនជួអត់ទេអានេះអេអាយតាណាអត់ថតចប់ហ៎ឥឡូវមើលតិចទៀតសិនទាន់អស់ហ្នឹងអឺម៉ូតូនេះនៅខាងក្រោយក៏មានភ្លើងមកកាច់សោសិនភ្លើងហើយអាភ្លើងនេះធ្វើម៉េចភ្លឺជិះកង់តាមើលធ្វើមើលសោក៏បានណ៎ណ៎គេណាគេអ្នកនរគ្នាឃើញអាយភ្លើងអត់ទេដូចភ្លើងក្លឹបទេម៉ូតូនេះហើយនៅក្នុងកំបាំងផងអីទៀតនេះក្លាប់ទៀតតែលេងនេះនៅមានទៀតដោថតទៅយកបានស្អាតកបាំងនេះខ្ញុំភ្លេចប្រាប់មិញកបាំងវិញគឺតម្លៃ13ដុល្លារហើយតែមនេះ20ដុល្លារយើងនិយាយដុល្លារអញ្ចឹងនិយាយរៀលថោកពេកហើយនេះគីឡូរបស់វាម៉ូតូ016គឺរត់បាន35,49គីឡូហើយបាទគឺមកអែមហើយគឺមកចិត្តខោយហើយចិត្តទៅហើយនេះហើយផ្សែងខ្លះខ្លះហើយអានេះមានលេងមានអីអានេះខាងរបស់ខ្ញុំត្រៀមសិតចេញដំណើរហើយរបស់ខ្ញុំគេមិនសូវរាប់ត្រួតព្រោះអាសាឃើញជាងគេអឺនេះមិនចាំតោ
អញ្ចឹងវីដេអូគឺមានតែប៉ុណ្្នឹងទេហើយបើបងប្អូនចូលចិត្តកុំភ្លេចចុច Subscribe ចុច Like ម្នាក់មួយផងហើយបើមានកំហុសខុសឆ្គងសូមបងប្អូនអធិស្ឋានទាំងអស់គ្នាអញ្ចឹងជួបគ្នា